ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលបាទអញ្ចឹងយើងចូលដល់ព័ត៌មានទី2គឺថាសមាជិកបានខាត់ខ្លួនបរិសម្នាក់ឲ្យបញ្ជូនទៅតុលាការពីករណីឆបោកប្រាក់ពីប្រជាពលរដ្ឋបាទករណីបរិសម្នាក់ដែលថាឆបោកប្រាក់នេះគឺវាមិនមែនជាចំការឆបោកទេគឺថាមានទាំងលួងលោមបាទតាំងខ្លួនឯងជាកូនមន្ត្រីឬកូនអ្នកធំឬស្គាល់អ្នកធំឯទៀតផងបាទអញ្ចឹងកាលពីពេលថ្មីៗកន្លងមកនេះសមាជិកនាយកដ្ឋាននគរបាលព្រំប្រទានអគ្គស្នងការនគរបាលជាតិបានបញ្ជូនខ្លួនជន់ជាប់សង្ស័យឈ្មោះសេកសុកជាមកកាន់សាលាដំបងរាជភិបាលដើម្បីឲ្យតំណាងអัยការចោតប្រកាន់និងបញ្ជូនទៅចក្រមស៊ើបសួរបាទពីករណីប្រើល្បិចបោកប្រាស់ប្រជាពលរដ្ឋថាខ្លួនបានស្គាល់អ្នកធំនៅតាមបណ្ដាក្រសួងមន្ទីរហើយលួងលោមឲ្យក្រុមជនរងគ្រោះជឿទុកចិត្តទើបពួកគាត់បានប្រគល់លុយជាបន្តបន្ទាប់ប្រអស់ប្រមាណជា380,000ដុល្លារនោះបាទអញ្ចឹងគាត់បោកបានមនុស្សច្រើនដែលគាត់ធានាថាបើសិនជាអស់ចង់ឲ្យគាត់ជួយមិនពិបាកទេគឺថាលោកសេកសុកជាហ្នឹងគាត់ស្គាល់រដ្ឋមន្ត្រីស្គាល់តាមទីនេះទីនោះគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងហើយធ្វើយ៉ាងណាក្នុងការឲ្យបានក្របខ័ណ្ឌបាទបាទអញ្ចឹងគាត់បោកច្រើនបាទអញ្ចឹងការខាត់ខ្លួនជនស្របសង្ស័យឈ្មោះសេកសុកជាសមាជិកក្រសួងមហាផ្ទៃបានបញ្ជាក់ថារូបគេបានយកឈ្មោះថ្នាក់ដឹកនាំទៅដើរបោកប្រាស់ប្រជាពលរដ្ឋដើម្បីរត់ចូលបម្រើការងារនៅតាមមន្ទីរក្រសួងបាទជាច្រើនអ្នកបាទហើយយកប្រាក់នោះអស់ប្រមាណជា380,000ដុល្លារគឺថាគ្នាច្រើនហើយត្រូវបានកម្លាំងនយោបាយឋាននគរបាលព្រំប្រទានខាត់ខ្លួនដែលស្រាវជ្រាវរហូតដល់ខាត់ខ្លួនគាត់បានបាទអញ្ចឹងបើយោងតាមលោកឧត្តមសេនីយ៍ទូហួមតាំងហឺតដែលដឹកនាំផ្ទាល់បានបញ្ជាក់ថាជននេះបានតាំងខ្លួនឯងជាកូនអ្នកត្រឹះដែរបាទហើយអ្នកមានមុខមានមាត់ហើយដាក់ប្រើល្បិចបោកប្រជាពលរដ្ឋថាខ្លួនបានស្គាល់អ្នកធំនៅតាមមន្ទីរក្រសួងនានាហើយធ្វើឲ្យប្រជាពលរដ្ឋជឿទុកចិត្តបាទដើម្បីបោកយកលុយបាទហើយនេះគឺជាការកង្វះខាតរបស់ប្រជាពលរដ្ឋយើងទេយើងកុំទៅបន្ទោសលោកជនជាប់ផ្សោតសេកសុកជានេះបាទអញ្ចឹងចាត់ទុកថាលោកសេកសុកជានេះគាត់ខ្លាំងហើយប្រជាពលរដ្ឋឬអ្នកចាញ់បោកគេនេះដែលខ្សោយមកពីយើងដែរទេបើដឹងថាយើងគ្មានសមត្ថភាពផងយើងទៅចង់ធ្វើមន្ត្រីរាជការចង់ធ្វើកងកម្លាំងប្រដាប់អាវុធអត់ម៉េចសម័យនេះហើយគ្មានអំពើសូកប៉ាន់ទេមានតែប្រឡងបើប្រឡងជាប់ធ្លាក់អានេះគឺលទ្ធផលបាទมันមានអ្នកណាជួយរត់ការឲ្យចូលកន្លែងនេះកន្លែងនោះបានទៀតទេយើងទេដែលចាញ់បោកគេយើងជឿគេអានឹងឲ្យយើងល្ងងខ្លួនឯងហើយចុះបើយើងល្ងងខ្លួនឯងចឹងយើងគ្មានសមត្ថភាពខ្លួនឯងចឹងឧបមាថាបានចូលបម្រើការងារមិនដឹងជាធ្វើការអីកើតទេជួងកាចូលទៅចំមកកន្លែងដែលមិនស្រួលនឹងទៅស្ពុកកលួយវាយគេវាយខ្នោះអត់ប្រយោជន៍ទៀតបាទអញ្ចឹងអ្នកចាញ់បោកច្រើនបាទដោយសារអ្នកចាញ់បោកច្រើននឹងហើយបានជន់ជាប់ចោតនឹងគាត់ប្រមូលបានលុយចំនួន370,000ជាងបាទ740,000លុយនឹងសរុប740,000គាត់បោកបានច្រើនមែនទែនប៉ុន្តែឥឡូវនេះត្រូវបានចៅក្រមស៊ើបសួរសាលាដំបងរាជភិបាលសម្រាប់ឃុំខ្លួនពួកគាត់ហើយបាទដោយសារគាត់ដើរទៅផ្លូវខុសព្រោះថានឹងហើយព្រោះថាជុងវាមិនអាចផ្លិចកុកទេបាទកុកទេដែលផ្លិចជុងហើយសន្យាថាយកគេចូលក្របខ័ណ្ឌនេះក្របខ័ណ្ឌនោះដល់ពេលសម័យខ្លួនទូរស័ព្ទសួរកិច្ចវេលហត់ពូតពី1ទៅ1ពូត1តាប៉ិតយកលុយចាយទៅណាបានលុយហើយគាត់មានស្គាល់គេស្អីហ្នឹងហើយអានេះគេហៅបោកសុតបាទនឹងហើយអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋរបស់យើងចាប់ពីពេលនេះតទៅកុំជឿអីណាបាទអាចជឿបានខ្ញុំនិយាយអស់ចុះបាទកុំជឿអាធនកពេចកពុកអញ្ចឹងអាចជឿបានរដ្ឋមន្ត្រីបាទបាទបើសិនលោករដ្ឋមន្ត្រីណាម្នាក់គាត់ថាតែយកមកអញជួយហើយព្រោះរដ្ឋមន្ត្រីគាត់មានសិទ្ធិគាត់មានសិទ្ធិយកដាក់ទៅកន្លែងណាកន្លែងណារដ្ឋមន្ត្រីមានឆន្ទៈសិទ្ធិទៅហ្នឹងបាទអញ្ចឹងចាំជឿបើអាមនុស្សកពេចកពុកអញ្ចឹងទេកុំជឿវាអួតវាបោកហ្នឹងហើយយកលុយទៅមានហូតការអីវាយកស៊ីផឹកចាយវាចូលក្រៅគេសាច់ឡើងថ្លាសាច់ឡើងក៏លុកលុកហើយយើងនេះអាម្ចាស់លុយស្គមរីងរេង